សូមអនុមោទនីនមថុរតនតយសៈវន្តាមៈទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណីព្រះរតនត្រៃទាំងឡាយ3មានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកប្រសើរគង់ខ្ពស់បំផុតនៅក្នុងលោកនឹងក៏សូមធ្វើកិច្ចនមស្ការចំពោះព្រះអង្គគ្រូចន្ទពុលោចាំងឃឿងជាទីប្រឹក្សាព្រះអនុគុណស្រុកសំរោងដោយសេចក្តីគោរពនិងក៏សូមធ្វើកិច្ចនមស្ការចំពោះព្រះអង្គគ្រូធម្មវិជាមុនីប៉ាឡោជួនកកដាដែលជាព្រះអនុថែនឹងក៏សូមដែលជាព្រះមហាថែតន់ដឹងអីផងខុសបាត់ហើយញោមពួកទំរំទៅមុខទៀតមិនដឹងថាយ៉ាងម៉េចទេញាតិញោមក៏អញ្ចឹងក៏សូមធ្វើកិច្ចនមស្ការចំពោះព្រះអង្គគ្រូធម្មវិជាមុនីប៉ាឡោជួនកកដាដែលជាព្រះមហាថែនឹងក៏សូមធ្វើកិច្ចនមស្ការចំពោះព្រះអង្គគ្រូសង្ឃវិជាភតៈបណ្ឌិតោផនពុទ្ធីដែលជាព្រះគ្រូចៅអធិការវត្តបរានិវេសហៅវត្តប្រាសាទនាងខ្មៅដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាក៏សូមនមស្ការចំពោះព្រះមេកតព្រះអនុកតព្រះការកៈសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាព្រះគៀជេវន្តរាយាចឧបានាយចេឧបាទវាពុទ្ធាតិអនុភាវេនៈដោយអនុភាពនៃកិរិយាតាំងនៅបណ្ឌមសិកាដោយសង្ខេបបែបផ្លីមកតែប៉ុណ្ណេះនេះក៏សូមឯកាពីបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានធបតីព្រះករុណាគុណម្ចាស់នឹងញាតិញោមជាសាទុសពបរោះប្រុសស្រីទាំងអស់ក៏សូមឲ្យឧបទ្រពទាំងឡាយទាំងពួងនោះបរវាជាចាញ់ឆ្ងាយចាប់តាំងអំពីពេលនឹងតរៀងទៅឥតោបរាំងមយ៉ាងធម្មទេសនាទេសេសាមិយបន្តបន្តអំពីការប្ររព្ធធ្វើនៅបតនមសិកាដោយសង្ខេបបែបផ្លីមកប៉ុណ្ណេះនេះក៏ត្រង់ត្រូវតម្រូវឲ្យអង្គខ្ញុំព្រះករុណាម្ចាស់បានលើកយកនៅព្រះធម៌មកសម្ដែងចែកជូនញាតិញោមជាសាទុសពបរោះប្រុសស្រីទាំងអស់ឲ្យបានជាទីសំដាប់ដើម្បីគិតយកនៅផល្លានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនហើយនៅក្នុងឱកាសនេះខ្ញុំកណាបានឱកាសអំពីបងគ្រូឲ្យខ្ញុំកណានឹងលើកយកអំពីពាក្យថាកថាកថាអញ្ចឹងឯងញោមអេដូចឮថាញោមខ្លះហៅថាតខាន់ត្រូវវិញញោមតខាន់ហើយកថាញាតញោមកថាតែអាត្មាឮញោមខ្លះគាត់ថាតខាន់តខាន់ដោយព្រះអង្គហាក់សិងលីលោកថាអំបញ្ញមិញអញ្ចឹងថាឬញាតិញោមហៅថាតខាន់តខាន់ដឹងតែស្អីដល់តែពេលសួរបញ្ជាក់គាត់ទៅបាទដឹងថាកថាអញ្ចឹងញាតិញោមដូរមកហៅពាក្យថាកថាវិញកថានេះមកអំពីពាក្យថាកតធាតប្រែថាក្រ
ឬរកបានដោយកម្រពលសរសើរប្រជុំនៅរូបធម៌និងនាមធម៌កថានឹងប្រែថាអញ្ចឹងញាតិញោមណាញាតិញោមតនេះកថានេះប្រែមកថាអេភ្លើងនេះអាម៉េចទេញាតិញោមអេអាចង់ភ័យទៀតណាមិញអញ្ចឹងពាក្យថាកថានេះមកអំពីពាក្យថាកថាធាតប្រែថាក្រឬរកបានដោយកម្រពលសរសើរប្រជុំនៅរូបធម៌និងនាមធម៌អ្វីទៅដែលហៅថាក្រញាតិញោមក្រនៅក្នុងទីនេះមិនមែនសំដៅដល់ការក្រទ្រព្យសម្បត្តិការក្រប្តីឯទេញោមខ្លះទៅគាត់ស្ដាប់ពាក្យថាកថាប្រែថាក្រយូរយូរទៅលែងចង់ធ្វើកថាទាំងអស់គ្នាហើយគាត់ថាធ្វើកថាទៅប្រហែលជាអត់ប្តីមកទៅមែនទេញាតិញោមនឹងតាមអាត្មាធ្លាប់ស្ដាប់ហើយញោមខ្លះទៀតគាត់ថាធ្វើកថាទៅតែមិនស្រួលពេលទេមិនទាន់ការវោវោធ្វើកថាទៅអត់ប្តីទេមែនណាស់ញាតិញោមអេមុខនឹងប្រហែលជាអត់ទេមើលទៅអញ្ចឹងក្រនៅក្នុងទីនេះសំដៅដល់ការក្រដែលកាត់ឡើងទៅជាកថាដូចមានបទវិកហៈលោកលើកឡើងថាកតតិកេជេនៈជីវតិតេកថេណោសភាវោសភាវៈឯណាដែលរកបានដោយកម្រសភាវៈនងឯងលោកឲ្យឈ្មោះថាកថាអញ្ចឹងបុណ្យកថានេះគឺយើងធ្វើក្រនឹងកាត់ឡើងជាកថាណាស់ញាតិញោមបើគឺក្រនឹងកាត់ឡើងជាកថាណាស់យើងធ្វើបុណ្យអ្វីក៏ដោយគឺអាចនឹងកាត់ឡើងបានព្រោះថាបុណ្យកថានេះគឺធ្វើនៅក្នុងកិច្ចព្រះវិន័យប្រសិនបើញាតិញោមធ្វើខុសតែក្នុងព្រះវិន័យតែបន្តិចហ្នឹងគឺមិនកាត់ឡើងទៅជាកថាទេដូចបុណ្យបច្ច័យ4អីញាតិញោមអាចធ្វើក្រណថាខុសក្នុងព្រះវិន័យបន្តិចបន្តួចហ្នឹងគឺញាតិញោមអាចថាបានបុណ្យបានកុសលខ្លះក៏ប៉ុន្តែនៅក្នុងកិច្ចដែលយើងធ្វើកថានេះប្រសិនបើខុសនៅក្នុងព្រះវិន័យតែបន្តិចទេគឺមិនអាចកាត់ឡើងទៅជាកថាទេនឹងហើយដូចជាយើងជូននឹងសំលៀកបំពាក់ទៅដល់មេដានឹងបីដាអញ្ចឹងជូនសំលៀកបំពាក់ទៅដល់មេដានឹងបីដាប្រសិនបើមិនទាន់មានព្រះពុទ្ធសាសនាក៏អាចធ្វើបានដែរក៏ប៉ុន្តែបើនិយាយអំពីបុណ្យកថានេះប្រសិនបើអត់ព្រះពុទ្ធសាសនាទេគឺមិនអាចធ្វើឲ្យឡើងទៅជាកថាទេនឹងអត់ព្រះពុទ្ធសាសនាមួយហើយប្រសិនបើមានព្រះពុទ្ធសាសនាហើយត្រូវមានព្រះសង្ឃហើយបើមានប្រសងហើយប្រសងត្រូវគង់ចាំព្រះវស្សាឲ្យគ្រប់3ខែទើបយើងអាចធ្វើកថាបានរួចប្រសិនបើអត់សាសនាផងយើងអាចហែកថាចូលបានទេញាតិញោមញាតិញោមអត់ទេរួចចុះបើមានព្រះពុទ្ធសាសនាហើយអត់មានប្រសងតើយើងអាចធ្វើបានទេសត្វតអន់នឹងហើយចុះបើមានប្រសងហើយប្រសងមិនបានគង់ចាំព្រះវស្សាគ្រប់3ខែតើយើងអាចធ្វើកថាបានទេសត្វតែអត់ទាំងអស់អញ្ចឹងប្រសិនបើអត់សាសនាមួយប្រសិនបើមានសាសនាហើយអត់មានប្រសងក៏មិនអាចហែអង្គកថាទាននឹងចូលបានហើយប្រសិនបើមានប្រសងហើយប្រសងមិនបានគង់ចាំព្រះវស្សាគ្រប់3ខែទេគឺមិនអាចហែអង្គកថាទាននឹងចូលបានទេអញ្ចឹងត្រង់ចំណុចកន្លែងហ្នឹងឯងដែលហៅថាក្រញាតិញោមក្រនឹងកាត់ឡើងទៅជាកថាបើនិយាយអំពីក្រចំពោះញាតិញោមវិញញាតិញោមធ្វើកថាឲ្យក្រឲ្យកាត់ឡើងទៅជាកថាណាញាតិញោម
ដូចជាប្រសងនៅក្នុងវត្តប្រាសាទនាងខ្មៅយើងអញ្ចឹងដូចជាឧទាហរណ៍លើកឧទាហរណ៍ជាក់ស្ដែងហ្មងញាតិខ្ញុំណាដូចជាព្រះអង្គគ្រូអញ្ចឹងព្រះអង្គគ្រូលោកគង់ចាំព្រះវស្សានៅក្នុងវត្តប្រាសាទនាងខ្មៅស្រាប់តែព្រះអង្គគ្រូនិមន្តទៅខេត្តក្រចេះនិមន្តទៅខេត្តកដាលបបួលញាតិញោមតាញោមម៉ាណោះទៅធ្វើកឋិនវត្តអាត្មាណោះទៅហែកឋិនចូលវត្តអាត្មាណោះព្រោះថាវត្តអាត្មាណោះខ្វះដើមកឋិនអញ្ចឹងញោមហែកឋិនមកចូលវត្តអាត្មាមកអាត្មាអ្នកកាលគ្រងនៅអង្គកឋិននោះស្រាប់តែញាតិញោមនេះចូលតាមព្រះអង្គគ្រូមកដែរមានណាអត់ឡើងជាកឋិនលិញមែនទេញាតិញោមបើប្រសិនបើញាតិញោមចូលតាមព្រះអង្គគ្រូគឺមិនអាចឡើងទៅជាកឋិនទេក៏ប៉ុន្តែប្រសិនបើព្រះអង្គគ្រូគង់ចាំព្រះវស្សានៅក្នុងប្រទេសអូស្ត្រាលីព្រះអង្គគ្រូប្រកាសប្រកោសញាតិញោមនៅក្នុងប្រទេសនៅក្រៅប្រទេសនៅតាមទីរួមខេត្តនីមួយនីមួយមានខេត្តកដាលមានខេត្តក្រចេះចឹងទៅព្រះអង្គគ្រូបបួលមកធ្វើកឋិនគឺអាចធ្វើបានគឺអាចឡើងទៅជាកឋិនហើយនឹងហើយត្រង់ចំណុចដែលពាក្យថាក្រគឺក្រនឹងកាត់ឡើងទៅជាកឋិនកថានេះក៏លោកប្រៀបធៀបដូចជាឈើស្នឹងដែលបកគោដែលបកគោកាប់ចាញ់អំពីដើមហើយយកទៅបោះជាប់នឹងផ្ទៃផែនដីញាតិញោមដែលកាប់ឈើស្នឹងឯងញាតិញោមដូចស្ងាត់ល្អដល់ហើយញាតិញោមដែលកាប់ឈើស្នឹងអំពីដើមឯងនៅពេលដែលញាតិញោមកាប់ឈើស្នឹងចាក់ចាញ់អំពីដើមហើយញាតិញោមយកមកបោះជាប់នឹងផ្ទៃផែនដីប្រសិនបើឈើស្នឹងនឹងឯងវាដោះលូតលាស់បានដោយកម្រយ៉ាងណាឬមួយក៏វាដោះបានដោយងាយយ៉ាងណានឹងឯងរីកិច្ចដែលយើងធ្វើកឋិនហ្នឹងក៏វាកាត់ឡើងជាពេញទីអង្គថាជាពេញអង្គពេញជាអង្គកឋិនក៏យ៉ាងនោះដែរញាតិញោមតន់ចំណុចកន្លែងនេះហេកឋិនហ្នឹងគឺប្រៀបធៀបដូចជាឈើស្នឹងដែលញាតិញោមកាប់ចេញអំពីដើមហើយយកមកបោះជាប់នឹងផ្ទៃផែនដីប្រសិនបើឈើស្នឹងនោះឯងដោះលូតលាស់បានដោយកម្រយ៉ាងណាឬមួយក៏ដោះបានដោយងាយយ៉ាងណារីឯកិច្ចដែលយើងធ្វើកឋិនក៏វាកាត់ឡើងទៅតាមនោះដែរនឹងពាក្យថាក្រវិជ្ជទី2ពលសសើរពាក្យថាពលសសារនេះព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាប្រធាននឹងឯងតែងពលសសារនៅទានរបស់ទាយុទាយកាដែលបានហែនៅស្បងស្បៃត្រៃជីវោយកមកប្រគេនដល់ព្រះភិក្ខុសង្ឃនឹងគឺព្រះសម្មាសម្ពុទ្ធទ្រង់ពលសសារនៅទានពីព្រោះថាកាលពីចំនួនពុទ្ធកាលតម្រាំតែបានកើតជាជីវោមួយតម្រាំតែបានកើតទៅជាស្បងមួយគឺមិនងាយទេញាតិញោមគឺមិនងាយថាធ្វើជាជីវោមួយឲ្យដូចយើងឥឡូវខ្ញុំណាគ្រាន់តែថាមានបច្ច័យអីបន្តិចបន្តួចហ្នឹងគឺយើងអាចយកទៅជានៅទីផ្សារបានក៏ប៉ុន្តែនៅកាលពីចំនួនពុទ្ធកាលហ្នឹងគឺមិនអាចថាកឹតភ្លាមបានភ្លាមនោះទេតម្រាំតែធ្វើកឋិនបានមួយមួយហ្នឹងគឺកឹតយ៉ាងហោចណាស់2ខែទៅ3ខែអាឡ័យជាប់ដេសពោចឹងទៅហ្នឹងណាពិបាកនឹងថាក្នុងការដេជីវោផ្សំកំណាត់ផ្សំអំពីរោមសត្វផ្សំអំពីសម្បកឈើចឹងទៅគឺពិបាកក៏ប៉ុន្តែសម័យយើងឥឡូវសំខាន់ឲ្យទៅថាមានលុយញាតិញោមសំខាន់ឲ្យទៅថាមានលុយគ្រប់គ្រាន់ចឹងទៅគឺយើងអាចថាយកទៅជាវនៅទីផ្សារចឹងប្រាប់គេឲ្យរៀបចំមកតាមថាមួយត្រៃចឹងទៅមួយត្រៃគឺគិតប្រមាណមើលប្រមាណមើលយើងឲ្យគេទៅតាមនឹងទៅអញ្ចឹងវាងាយស្រួលក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់នៅតែសរសើរនៅទានដែលញាតិញោមបានធ្វើនៅអង្គកឋិនទាននេះព្រះអង្គទ្រង់ពោលសរសើរនៅកឋិនទានហូចចំណែកទី2កឋិនទាននេះប្រែថាការប្រជុំនៅរូបធម៌និងនាមធម៌ញាតិញោមស្គាល់រូបធម៌ឯងញាតិញោមអនុមោទនា
ញាតិញោមស្គាល់រូបធម៌អីស្អីទៅរូបចង់លោកឯងថាអីថាទៅមុនលោកឯងមកទេចង់ឲ្យញោមហ៎អត់ទេមកទៅនោះអញ្ចឹងញាតិញោមស្គាល់រូបធម៌អីរូបធម៌ហ្នឹងគឺអ្វីដែលយើងអាចប៉ះបានដូចជាស្បង់ដូចជាជីវោដូចជាសង្កដីហ្នឹងគឺយើងអាចប៉ះបានហៅថារូបធម៌ព្រមទាំងលីទៅដោយបរិខាមានក្រេមានទូមានតុកមានកៅអីចឹងទៅនឹងសត្វតែជារូបធម៌ហ្នឹងអូយចោះនាមធម៌នាមធម៌បានដល់អីញាតិញោមគឺបានដល់នៅអានិសង្ឃអានិសង្ឃរបស់ទាយុទាយកាដែលបានអំពីការធ្វើអង្គកថាទានរបស់បដេគីអហកៈដែលបានក្រាលក្រងនៅអង្គកថាទាននឹងឯងហៅថានាមធរនាមៈនាមៈហ្នឹងប្រែតែឈ្មោះញាតិញោមប្រែតែឈ្មោះអញ្ចឹងបូករួមទាំងពីរហ្នឹងនាមធររូបធរនិងនាមធរពោពេញថាក្នុងកិច្ចកម្មវិធីបុណ្យកថាទានហ្នឹងគឺបរិបូរទៅដោយរូបធរនិងនាមធរអញ្ចឹងបុណ្យកថានេះប្រែថាអញ្ចឹងអញ្ចឹងមើលថាពេលវេលាក៏វារៀងយូរណាស់ដែរញាតិញោមព្រោះថាព្រះអង្គគ្រូដាក់កំណត់តែ5ដល់10នាទីឯងឥឡូវបែរជាលើសទេញោមឲ្យអត់ម៉ោងមើលផងអញ្ចឹងខ្ញុំកណាមានប្រមាណមកប៉ុណ្ណេះដើម្បីបំពេញនៅគោលបំណងព្រះមហាថែឬមួយក៏បំពេញនៅសទ្ធារបស់ពុទ្ធបរិស័ទអញ្ចឹងខ្ញុំកណាមានប្រមាណមកប៉ុណ្ណេះដើម្បីបំពេញនៅគោលបំណងព្រះមហាថែប្រសិនបើព្រះមហាថែព្រះអង្គគ្រូមានការលើសលួសឬមួយក៏ខ្វះខាតនៅកន្លែងណាហ្នឹងក៏សូមមេត្តាព្រះអង្គគ្រូជួយបំពេញសូមអនុមោទនាសាធុញាតិញោមអើយព្រោះដែរក៏នឹងឯងស្ដាប់មើលវោតវគ្គឃ្លៀងឃ្លោងនៃការនិយាយបោះលោកទៅឃើញថាថ្ងៃមុខទៅសិតតែធម្មកថាល្បីល្បីហើយមែនទេញោមណោះនឹងយើងសង្ឃឹមជឿជាក់ថាព្រះអង្គគ្រប់អង្គនឹងសិតតែជាធម្មកថាល្បីល្បីហើយហើយដល់ពេលលោកល្បីអញ្ចឹងទៅយើងចាប់ដើមអត្រៃតាហ្នឹងហើយព្រោះឥឡូវលោកអាចទេបានញោមធ្វើបន់មុនលោកទេមកមុនប្រសាទនាងខ្មៅទៅទេចង់ក្រែ20ក៏ទេបានដែរបើអត់បញ្ហាចង់កំងអាយុលោកទេក៏បានហ្នឹងហើយចឹងសាមណេរខិនសុមនីបានលើកឡើងពីពាក្យថាកឋិននឹងខេត្តកណ្ដាលពីរអង្គហ្នឹងណាមិនដែរយើងគេកណ្ដាលគេសប្រយដឹងទេឥឡូវសូមនិមន្តព្រះអង្គខេត្តតកែវក្បែរបែរគ្នានេះអ្នកស្រុកអីតកែវស្រុកសំរោងកណាសោយវិចិត្រាហ្នឹងហើយសោយវិចិត្រាសម្រតនានិមន្តសម្ដែងអំពីកថានឹងដែរតើកថានឹងមានប្រមាណកថានហ្នឹងហើយមានប្រមាណកថានពួកកថានឹងវាច្រើនណាស់បើចង់ដឹងថាកថានឹងមានប្រមាណអញ្ចឹងសម្រតនានិមន្តសាមណេរសោយវិចិត្រាប្រជជន17វសាដូចគ្នាដូចនឹងព្រះអង្គសុមនីដែរសម្រិតនេនិមន្តសម្មាសនមោទនី